កូនមានម្ដាយគ្រូអ្នកនិងម្ដាយផងយុគថ្ងៃថ្ងៃយុគប្រលឹកគ្នាម៉ែយុគម៉ែស្រែកស្ទើរបាយតាមគ្រូនួនចិត្តចិត្តស្ទួងក្រំស្រីកន្លងអាសូរបាញ់ដូងម្ដាយផងអ្នកគូយុគអត់តន់ក្រោកខោទេយើងអង្គុយសិនដើម្បីស្ដាប់នៅប្រសាទរបស់លោកគ្រូអ្នកគ្រូបន្តិចលោកគ្រូតាមថា